ខ្ញុំ បាទសូមគោរពជំរាបសួរ ពុកម៉ែបងប្អូន និងប្រិយមិត្តទាំងអស់ ជាទីគោរពរាប់អាន ថ្ងៃនេះ ខ្ញុំបាទសូមលើកយក នូវព័ត៌មានថ្មី មួយ ពាក់ព័ន្ធ ទៅនឹង លោក ជី ដេវីត និង ទេព បប្រឹក បាទ នៅពេលនេះ គឺ ប្រហែល ជា មាន សមាជិក ថ្មី ហើយ ប្រិយមិត្ត ដោយ មិន ទាន់ បាន ចូល រង ជ័យ ផង នោះ បាទ បាទ សូម បងប្អូន ទាំងអស់ តាម ដាន ស្ដាប់ នៅ ក្លឹមសារ រួម នៃ អត្ថបទ នេះ ទាំង អស់ គ្នា ជាមួយ នឹង ខ្ញុំ បាទ ដូច តទៅ ទៅ ប្រិយមិត្ត ទី រាប់ អាន ប្រិយមិត្ត ភាក ច្រើន ស្គាល់ ច្បាស់ អំពី តារា ចម្រៀង ពូកែ រ៉េប គឺ លោក ជី ដេវីត បាទ និង កញ្ញា ទេព បប្រឹក ដែល ជា គូ ស្នេហ៍ នឹង គ្នា នោះ ប្រិយមិត្ត គឺ ថា នៅ ពេល នេះ ពួក គេ ទាំង ពីរ បាទ កាន់ តែ ផ្អែម ល្ហែម ជាមួយ គ្នា ខ្លាំង ទៅ ខ្លាំង ទៅ ដោយ អ្នក ទាំង ពីរ គេ ថា បាន តាក់ទង ស្គាល់ ចិត្ត ថ្លើម គ្នា អស់ រយៈ ពេល ជិត 5 ឆ្នាំ ទៅ ហើយ ក្នុង រយៈ ពេល នេះ ដែរ បាទ ពួក គេ ទាំង ពីរ អ្នក កាន់ តែ មាន ជីវិត ជីវភាព ដ៏ ហឺ ហា លុយ ឆាយ បាទ មាន លុយ មាន កាក់ សម្បូរ សប្បាយ ចាយ វាយ ណាស់ ប្រិមិត្ត អាច ផ្លាស់ ប្ដូរ គ្រឿង ពេជ្រ បាទ គ្រប់ ម៉ូត គ្រប់ ម៉ាក ព្រម ទាំង ប្រើប្រាស់ សត្វ សម្ភារៈ ម៉ាក ល្បី ល្បី ទៀត ផង ក្រោយ ពី ពួក គេ ទាំង ពីរ បាទ ទទួល នៅ ភាព ជោគជ័យ នៅ លើ វិស័យ សិល្បៈ និង មុខ ជំនួញ ផ្សេង ទៀត នោះ បាទ បាទ ប្រិមិត្ត ទី រាប់ អាន បាទ យ៉ាង ណា ក៏ ដោយ តារា ចម្រៀង ទាំង ពីរ នេះ ពិត ជា ធ្វើ ឲ្យ មហា ជន របស់ យើង ជា ពិសេស គឺ អ្នក គាំទ្រ ជា ច្រើន មាន ការ ភ្ញាក់ ផ្អើល យ៉ាង ខ្លាំង សម្រាប់ គូ ស្នេហ៍ គឺ លោក ងុន ចាន់ ដេវីត និង ទេព បប្រឹក តែ ម្ដង ដែល ពួក គេ ទាំង ពីរ បាទ បាន ស្អិត រមួត ជាមួយ គ្នា ហើយ នៅ ពេល នេះ គេ បាន ក្រៅ ចេញ មុខ មក បង្ហោះ នៅ រូបភាព ដោយ យក ដៃ អង្អែល លើ តារា ស្រី បាទ គឺ ដេវីត យក ដៃ អង្អែល ទៅ លើ ពោះ របស់ បប្រឹក ហើយ សរសេរ ថា Me and my baby បាទ អញ្ចឹង ប្រិមិត្ត យល់ ហើយ បាទ ហើយ នៅ ក្នុង នោះ ដែរ ក្រោយ ពី ឃើញ ការ បង្ហោះ បែប នេះ រួច មក ស្រាប់ តែ អ្នក លេង ក្នុង បណ្ដាញ សង្គម ក៏ ដូច ជា បង ប្អូន ដែល ធ្លាប់ គ្រប់គ្រង នោះ ក៏ គឺ ថា សរសេរ question បាទ ជូន ពរ ជូន ជ័យ ដល់ អ្នក ទាំង ពីរ បាទ ហើយ គេ ថា អ្នក ទាំង ពីរ ក៏ ទទួល នៅ អារម្មណ៍ ត្រេកអរ ណាស់ នៅ បន្ទាប់ ពី បាន អាន នៅ គេ ថា comment ដែល បង ប្អូន ជូន ពរ ជូន ជ័យ ចូល រួម អបអរ សាទរ នោះ ទាំង តារា ស្រី ទាំង តារា ប្រុស គឺ ដេវីត និង បប្រឹក តែ ម្ដង ថា ពួក គេ ទាំង ពីរ បាទ ត្រេកអរ ណាស់ ដោយ មាន ការ ជូន ពរ ជូន ជ័យ ពី បង ប្អូន អ្នក គ្រប់គ្រ បាទ ហើយ ចុង ក្រោយ គឺ ពួក គេ អរគុណ ច្រើន ដល់ អ្នក ដែល គ្រប់គ្រ ទាំង អស់ បាទ យ៉ាង ណា ក៏ ដោយ បាទ អ្នក ទាំង ពីរ គឺ ហៅ ថា ស្រឡាញ់ គ្នា ស្អិត រមួត ទៅ ហើយ បាទ យើង ជូន ពរ ជូន ជ័យ ឲ្យ ពួក គាត់ បាទ គេ ហៅ ចាស់ ស្រឡាញ់ គ្នា ចាស់ ប្រឹក ចាស់ ព្រាយ រហូត តទៅ មាន សុភ មង្គល មាន កូន មាន ចៅ បាទ ឲ្យ បាន ច្រើន រហូត តទៅ បាទ ដើម្បី គេ ហៅ ថា បន្ត វិញ នៅ លើ វិស័យ សិល្បៈ ក៏ ដូច ជា ជំនួយ ផ្សេង ៗ របស់ ពួក គេ ផង ដែរ បាទ យ៉ាង ខ្ញុំ បាទ ក៏ សូម ជួយ រួម អបអរ សាទរ ដែរ បាទ យ៉ាង ណា ក៏ ដោយ ពួក គេ គឺ ជា ប្តី ប្រពន្ធ ទៅ ហើយ បាទ ថ្ងៃ ចូល រោង ជ័យ ចាំ ពេល ក្រោយ ក៏ បាន មិន ថ្វី ទៀត ប្រិមិត្ត បាទ អរគុណ បាទ ហើយ ក៏ សូម អរគុណ ផង ដែរ សម្រាប់ បង ប្អូន ដែល ខំ ជិត ទុកដាក់ ស្ដាប់ នៅ ក្លឹមសារ បាញ់ មិញ តាំង ពី ដើម រហូត ដល់ ចប់ នោះ បាទ គ្រប់ ជូន ពរ ឲ្យ បង ប្អូន ទាំង អស់ ជួប ប្រទះ សុខ ចម្រើន គ្រប់ គ្នា ហើយ មាន សុភ មង្គល ក្នុង ក្រុម គ្រួសារ ផង ដែរ បាទ ឲ្យ សម្រាប់ បង ប្អូន ដែល មិន ទាន់ បាន ចុច Subscribe ក៏ សូម មេត្តា ជួយ ចុច Subscribe អ្នក មួយ និង ចុច រូប បណ្ដឹង ផង ដើម្បី ទទួល បាន ព័ត៌មាន ថ្មី ថ្មី ពី រូប ខ្ញុំ បាទ ជារៀង រាល់ ថ្ងៃ បាទ ឲ្យ សម្រាប់ កំហុស ឆ្គង ដែល កើត មាន ដោយ អចេតនា កន្លែង ណា ក៏ សូម ប្រិមិត្ត ខន្តី និង ចូល រួម ជា មតិ យោបល់ មក ខ្ញុំ បាទ ទទួល យក មក កែ លម្អ ដោយ ក្តី រីករាយ បាទ សម្រាប់ ពេល នេះ ខ្ញុំ បាទ សូម អរគុណ សូមលំអរកាយគ្រប់លីប្រិមិត្តត្រឹមនេះសន្យាថាវិលមកជួបគ្នានៅពេលក្រោយទៀតអរគុណច្រើន